គុណខ្មែរពុះលេខ5ទំពោះសក្តិថ្មីគ្រប់ក្បាច់គ្រប់ស្នៀតគ្រប់ប្រភេទប្រយុទ្ធលើសង្វៀនពុះលេខ5 10សីហាឆ្នាំ2024គូលំដាប់អន្តរជាតិហៀនរាជវ៉ាស៊ីនចាំងមកពីប្រទេសឡាវប្រកួតកងចេញម្រាមវៀតប៊ុនឌឿនវ៉ាសុភឆៃមកពីព្រះរាជាណាចក្រថៃប្រកួតកងចេញម្រាមគូលំដាប់ជាតិនិងជាតិសម្រាប់កាមេរ៉ាវ៉ាសំណាងចុងក្រោយប្រកួតកងចេញម្រាមរិទ្ធមច្ឆាវ៉ាមិត្តសុភ័ក្រប្រកួតកងចេញម្រាមសុភាពចេស្ដាវ៉ាហេលីហូប្រកួតកងធម្មតារួមទាំងអស់5គូប្រកួតជូនទស្សនាយ៉ាងក៏ក្រៅសង្វៀនផងដែរសូមចូលរួមទស្សនាផ្ទាល់ថ្ងៃសៅរ៍ទី10ខែសីហាឆ្នាំ2024ចាប់ពីវេលាម៉ោង6ល្ងាចតទៅនៅសង្វៀនគុណខ្មែរប៉ុស្តិ៍លេខ5ប្រៃកំពឺនិងផ្សាយផ្ទាល់តាមទូរទស្សន៍ប៉ុស្តិ៍លេខ5តាមអេប YouTube Facebook ប៉ុស្តិ៍លេខ5ផងដែរអបធម្មដហើយលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាខ្ញុំជួយមើលខលកេតសោះបងផ្លោះអរ៉ៃដើម្បីអញ្ចាញ់និងមិញរឹងមាំរាល់ថ្ងៃសាឡាបងឥឡូវនេះ